بسم الله الرحمن الرحيم. الحمد لله رب العالمين، نحمده تعالى ونستعينه ونستغفره ونتوب إليه ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا. من يهده الله فلا مضل له، ومن يضلل فلا هادي له. وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن سيدنا وحبيبنا المصطفى محمدا عبده ورسوله. اللهم صل وسلم وبارك على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا. أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله بمقون ساسر الإسلام كتي كربران تاني كي لنشان لبيوك نو حديث دايل بيبون تنن كان إتكاف رباه نبي صلى الله عليه وسلم تنتم نجيون بان تشين جول مقدال ថ្ងៃ ទី 21 នៃ ខែ រ៉ាម៉ាឌន ពលគឺយើងទាំងអស់គ្នាកំពុងតែស្ថិតនៅក្នុងថ្ងៃដំបូងនៃ10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌនបងប្អូនឥស្លាមទីគោរពសលមែនគឺយើងបានលើកឡើងអំពីសុនណះអ៊ីតិកាហ្វនៅហុគមរបស់វាដែលថាយើងទាំងអស់គ្នានៅតែអាចអ៊ីតិកាហ្វដែលជាសុនណះនប៊ីសឡាឡោះអាឡៃហ្វសឡាំបានដដែលថ្ងៃនេះគឺយើងលើកឡើងនៅហាឌីសដែលពាក់ព័ន្ធទៅនឹងរបៀបអ៊ីតិកាហ្វរបស់នប៊ីសឡាឡោះអាឡៃហ្វសឡាំតើនប៊ីសឡាឡោះអាឡៃហ្វសឡាំអ៊ីតិកាហ្វយ៉ាងដូចម្ដេចអញ្ចឹងទេយើងមានហាឌីសអាយសារ៉ាឌីយ៉ាឡោះអានហាដែលអាយសារ៉ាឌីយ៉ាឡោះអានហាបានមានប្រសាសន៍ថាវ៉ានហាកាឡាត់កានរ៉ាស៊ូលុលឡោះសឡាឡោះអាឡៃហ្វសឡាំអ៊ីដាអរ៉ាដអៃយ៉ាតាគីហ្វសលឡាលហ្វជរស៊ុមមដខលាមូតាគាហ្វហ៊ូមុតតាហ្វកុនអាឡៃហ្វមានន័យថាអំពីអាយសារ៉ាឌីយ៉ាឡោះអានហាបាននិយាយថាកានរ៉ាស៊ូលុលឡោះសឡាឡោះអាឡៃហ្វសឡាំរ៉ាស៊ូលុលឡោះសឡាឡោះអាឡៃហ្វសឡាំកាលបាលោកចង់អ៊ីតិកាហ្វនៅពេលដែលគាត់ចង់អ៊ីតិកាហ្វអ៊ីដាអរ៉ាដអៃយ៉ាតាគីហ្វនៅពេលដែលចង់អ៊ីតិកាហ្វសលឡាលហ្វជគាត់សម្បោះយ៉ាងស៊ុបុស៊ុមមដខលាមូតាគាហ្វហ៊ូក្រោយមកគាត់ចូលទៅកន្លែងអ៊ីតិកាហ្វរបស់គាត់អញ្ចឹងពាក្យថាអ៊ីដាអរ៉ាដអៃយ៉ាតាគីហ្វនៅពេលដែលចង់គឺមានន័យថាអ៊ីតិកាហ្វនេះគឺមានន័យថាគាត់នៅពេលដែលគាត់ចង់នៅម៉ាស្យិត10ថ្ងៃចុងក្រោយខែរ៉ាម៉ាឌនសលឡាលហ្វជហ៎អញ្ចឹងគាត់អៃសាបានបញ្ជាក់ថារ៉ាស៊ូលឡោះសម្បោះយ៉ាងហ្វជរសម្បោះយ៉ាងស៊ុបុសម្បោះយ៉ាងស៊ុបុហើយចូលអញ្ចឹងស៊ុបុនេះគឺស្ថិតនៅក្នុងស៊ុបុនៃបណ្ដាយប់អាចនិយាយបានថាស៊ុបុនៅយប់ទី21ណាស៊ុបុនៅយប់ទី21ក្រោយមកគាត់ចូលកន្លែងអ៊ីតិកាហ្វរបស់គាត់ណានៅពេលដែលអ៊ីដាអរ៉ាដកន្លែងនេះគឺមានន័យថានៅពេលដែលគាត់នេះអ៊ីតិកាហ្វគាត់ចង់មានន័យថាកន្លែងរបស់គាត់គឺទាំងចិត្តគឺមានន័យថានេះអញ្ចឹងសលឡាលហ្វជនៅក្នុងហាឌីសនេះដែលបញ្ជាក់ថាគាត់សម្បោះយ៉ាងស៊ុបុហើយចូលទៅកន្លែងអ៊ីតិកាហ្វអញ្ចឹងគាត់អត់មានបានបញ្ជាក់ថាតើសម្បោះយ៉ាងស៊ុបុនៅថ្ងៃណានោះទេថ្ងៃទី20ឬក៏ថ្ងៃទី21នោះទេអញ្ចឹងវាអាចفإنه يحتمل أنه الفجر من يوم العشرين من يوم عشرين ليستقبل العشر الأواخر كاملة أجي بكتو فجر دائل فجر نو تنغي تي مبحي نغي تنغي تي مبحي ميان فجر أجول لسا تاي دمبي تطوبان دب تنغي جنقراي بين أو أنه الفجر من 21 ريكو أجي بكتو فجر نو تنغي تي مبحي موي فان دائل ដូចយប់មិញយប់ទី21ថ្ងៃទី21ផងដែរ فعلى الاول يمكن ان يكون كذلك ولكنه يخالف قولها يعتك في العشر الاواخر លក្ខណៈទី1ដែលយើងនិយាយថាអាចថាគាត់សម្បោះយ៉ាងនៅវទូហ្វាយត៍ពេលលោកទូសុពុះនៅថ្ងៃទី21អឺនៅថ្ងៃទី20ហ្នឹងគឺអាចបានក៏ប៉ុន្តែវាខុសទៅនឹងហាឌីសដែលលើកឡើងពីខាងដើមថាកានយ៉ទកវលអជ្រលអវ៉ាខិរគាត់អេតិកាហ្វនៅ10ថ្ងៃចុងក្រោយអញ្ចឹងបើគាត់សម្បាយថ្ងៃទី20អញ្ចឹងគាត់អេតិកាហ្វ11ថ្ងៃហើយណាថ្ងៃទី20គឺអេតិកាហ្វ11ថ្ងៃហើយលក្ខណៈទី2បើសិនជាយើងនិយាយថាលក្ខណៈទី2គាត់សម្បាយស៊ុបុះនៅថ្ងៃទី21អញ្ចឹងមានន័យថាក៏មានបញ្ហាដែរដោយសារយប់ទី21ហ្នឹងគឺយប់ស្ថិតក្នុង10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌនអញ្ចឹងបើគាត់ចាំដល់ពេលស៊ុបុះហើយចាំញ៉ាំស៊ុបុះហើយចូលកន្លែងអេតិកាហ្វរបស់គាត់អញ្ចឹងទេគាត់ខានមកយប់ហើយហើយវាអត់ចូលទៅផង10ថ្ងៃចុងក្រោយដែលបញ្ជាក់ដោយហាឌីសអាយសាថាគាត់សម្បោះយ៉ាង10ថ្ងៃចុងក្រោយនឹងទេណា
وليلة 21 يحتمل أيضا أن تكون ليلة القدر هاي يبتي مبهي مويرن أجي جوب ليلة القدر أجي جوب ليلة القدر كما رآها النبي صلى الله عليه وسلم هي حين اعتكف الأشهر الأوسط من رمضان ثم أوري ليلة القدر وأنه يسجد في سبيحتها في ماء وطين فمطرت السماء ليلة 21 فوقف المسجد فصلى النبي صلى الله عليه وسلم فجر يوم 21 وكان مسجده عليه الصلاة والسلام طينا مبتلا من المطر كما انصرف إذا فلما انصرف إذا على جبهته أثر الماء والطين من صبح 21 نحن حديث إمام بخاري بجاتها جب تيما فهي مويلن آجي جب ليلة القدر دوي دايل رسول الله صلى الله عليه وسلم تراب بان كهين ការឡើងកត់អ៊ីតិកាបនៅ10ថ្ងៃចុងក្រោយ10ថ្ងៃពាក់កណ្ដាលនៃខែរ៉ម្ដានក្រោយមកគេឲ្យគាត់ឃើញយប់ឡៃឡាតុលកតារនៅ10ថ្ងៃចុងក្រោយវិញ10ថ្ងៃចុងក្រោយវិញហើយពេលនោះគាត់បានសម្បាយ៉ាងនៅមស្ជិតរបស់គាត់មានភ្លៀងហើយគាត់សម្បាយ៉ាងសុវោះពេលនោះមានប្រឡាក់ទៅដោយថ្ងាសរបស់គាត់ហ្នឹងពេលគាត់សម្បាយ៉ាងហើយប្រឡាក់ទៅដោយទឹកដីដែលសារតែមានសល់ស្នាមទឹកភ្លៀងពីពេលយប់អញ្ចឹងមានន័យថាយប់ទី21ដែលគាត់សម្បាយហ្នឹងយប់ទី21វាអាចជាយប់ឡៃឡាតុលកតរអញ្ចឹងនៅក្នុងហាឌីសដែលអាចបញ្ជាក់ថាគាត់សម្បាយហ្នឹងហ្វាយ៉ាត់ហើយចូលទៅកន្លែងអ៊ីតិកាអញ្ចឹងកន្លែងហ្នឹងហ្វាយ៉ាត់បើសិនជាថាហ្វាយ៉ាត់នៅថ្ងៃនៅយប់ទី20នៅហ្វាយ៉ាត់នៅថ្ងៃទី20មានន័យថាគាត់អ៊ីតិកាលើសពី10ថ្ងៃបើសិនជាថាហ្វាយ៉ាត់ថ្ងៃទី21អញ្ចឹងមានន័យថាគាត់ចោលនៅយប់ទី21ដែលជាអាចជាយប់ឡៃឡាតុលកតរហ្នឹងហើយអញ្ចឹងចម្លើយវាយ៉ាងម៉េចណាដូច្នេះអ៊ូឡាម៉ាបាននិយាយថាអ៊ីនមរ៉ាដូហាអ៊ីនមរ៉ាដាហាបីកោលហាអ៊ីនមរ៉ាដាហាបីកោលហាសលលហ្វាជ្រធុំមដខលមុអ្តកាហ្វហូនប៊ីសំបាយ៉ាងហ្វាជ្របន្តមកចូលទៅកន្លែងអ៊ីតិកាហ៍របស់គាត់ហ្នឹងគឺមានន័យថាអៃអានហូអាឡៃសាឡាតុសឡាមអ៊ីតាហ្សារ៉ាអានីនណាសفكان في ليلة 21 يختلط بالناس ويهيئ مكان اعتكافه ولكن لا يعتزل الناس إلا في صباح 21 إذا صلى الفجر كم من انتهى نبي صلى الله عليه وسلم نيدا للعشاتها صباحا فجرها جود غري اعتكاف كم من انتهى قوات جود اعتكاف بانتا فداج بي باكتاج كلون بي ملوخ شب مين تأتون شبوي ملوخ هاي انجان كان بيوب ទី21គាត់ចូលទៅមែនគាត់ចូលទៅអ៊ីតិកាហ្នឹងហើយក៏ប៉ុន្តែគាត់នៅលីឡំជាមួយមនុស្សទីហើយរៀបចំកន្លែងអីរបស់គាត់មានន័យថាគាត់ចូលតាំងពីយប់ទី21ម្លេះពីដើមពីអាវ៉ាល់ពីម៉ាក្រាបតម្លេះយប់ទី21ហ្នឹងតែគាត់នៅលីឡំនៅតាក់ទងជាមួយមនុស្សអីធម្មតារៀបចំកន្លែងធម្មតាអញ្ចឹងលុះពេលដែលគាត់សម្បាយសុបោះយប់នោះហើយគឺគាត់ចូលទៅកន្លែងដែលគាត់រៀបចំខោសចូលទៅកន្លែងដែលគាត់រៀបចំសម្រាប់អ៊ីតិកាហ្នឹងតែម្ដងដោយឲ្យមានពាក់ព័ន្ធជាមួយមនុស្សទីទេណាអញ្ចឹងឧឡម៉ាបានបញ្យល់ថាអញ្ចឹងដោយសារតែកុំឲ្យមានការខុសគ្នាហើយយើងចង់ប្រមូលយកហាឌីសទាំងពីរដែលបញ្ជាក់ថាក្នុងហាឌីសអាយសាពីខាដាមដែលថានប៊ីសឡឡោះអាឡៃវសឡាំអ៊ីតិកាបនៅ10យប់ចុងក្រោយនៃខែរ៉មាឌនណា10ថ្ងៃចុងក្រោយនៃខែរ៉មាឌនហើយក្នុងហាឌីសគឺបញ្ជាក់ថាគាត់សម្បាយ៉ាងសុបោះហើយបានចូលអញ្ចឹងធ្វើម៉េចឲ្យបានគត់10ថ្ងៃណាគឺមានតែគាត់ចូលតាំងពីយប់ទី21ប៉ុន្តែគាត់ចូលកន្លែងអ៊ីតិកាហ៍របស់គាត់ដែលអាយសានិយាយនេះគឺមានន័យថាចូលទៅកន្លែងដែលគាត់រៀបចំជាខេម៉ាស់ទូចមួយតឯងស្ងាត់តឯងនៅក្នុងមស្ជិររបស់គាត់អញ្ចឹងហេតុអីបានជាយើងនិយាយថាអញ្ចឹងដោយសារតែ10ថ្ងៃចុងក្រោយនៃខែរ៉មាឌនចាប់ដើមពីព្រះអាទិត្យលិចណាថ្ងៃហ្នឹងថ្ងៃទី20ថ្ងៃលិចចូលហើយថ្ងៃទី21ចូល10ថ្ងៃចុងក្រោយនៃខែរ៉មាឌនដោយសារយើងដឹងហើយស្រាមយើងយប់មុនថ្ងៃណាយប់មុនថ្ងៃឧទាហរណ៍ថាស្អែកហ្នឹងថ្ងៃយប់អាត់អញ្ចឹងយប់នេះគេហៅថាយប់យប់អាត់អញ្ចឹងណាស្អែកឡើងមកថាយប់អាត់អញ្ចឹងយប់នេះគេហៅថាយប់យប់អាត់ដល់ពេលថ្ងៃយប់អាត់យប់ហ្នឹងគេឈប់ហៅយប់យប់អាត់គេហៅយប់សតូវិញណាអញ្ចឹងយប់មុនថ្ងៃអញ្ចឹងមានន័យថា10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌនចាប់ពី21ទៅដល់ចាប់ពី21ទៅគឺគាត់នឹងចូលអ៊ីតិកាបនៅថ្ងៃយប់បន្ទាប់ពីថ្ងៃលិចងាកឡើងថ្ងៃទី20បន្ទាប់ពីថ្ងៃលិចយប់ទី21គឺគាត់ចូលហើយអញ្ចឹងការសម្បាយងសុវោហាចូលកន្លែងអ៊ីតិកាបរបស់គាត់มันอาจជាយប់ទី20มันអាចយ៉ាងសុវោថ្ងៃទី20ទេហើយក៏មិនមែនសម្ដៅទៅលើអាចសម្បាយងអាចថាសម្បាយងសុវោថ្ងៃទី21ក៏ប៉ុន្តែគាត់
ថ្ងៃទី21ហើយសម្បាយ៉ាងគាត់ចូលកន្លែងរបស់គាត់កន្លែងអ៊ីតិកាហ៍តែមិនមែនមានន័យថាគាត់ទៅចូលមកស្យ័តអ៊ីតិកាហ៍ពីពេលសម្បាយ៉ាងសុខទេអាការចូលកន្លែងអ៊ីតិកាហ៍នោះគឺសម្រាប់ទៅលើកន្លែងដែលគាត់រៀបចំនៅក្នុងមកស្យ័តហើយគាត់ចូលមកស្យ័តតាំងពីល្ងាចមកម្លេះណាប៉ុន្តែនៅមានពាក់ព័ន្ធជាមួយមនុស្សដល់សម្បាយ៉ាងសម្បាយ៉ាងសុខហើយគាត់ជប់ពាក់ព័ន្ធជាមួយមនុស្សទៀតហើយគឺគាត់នៅតែឯងកន្លែងអ៊ីតិកាហ៍របស់គាត់ណាចឹងតម្លៃក្នុងហាឌីសនេះសេះសៃមានរ៉ហមឡោះក៏បានលើកនៅហ្វៃដាទី2ទេទី1គឺអ្នកដែលអ៊ីតិកាហ៍ហ្នឹងត្រូវចូលទៅកន្លែងអ៊ីតិកាហ៍របស់គាត់នៅពេលព្រឹកថ្ងៃទី21 Sabah Yawm 21ពេលព្រឹកថ្ងៃទី21ចូលកន្លែងអ៊ីតិកាហ៍កន្លែងអ៊ីតិកាហ៍មាននប៊ីសុលឡោះអាឡៃហ៊ីសឡាមគាត់អ៊ីតិកាហ៍នៅម៉ាស្យិតហើយគាត់រៀបចំកន្លែងមួយទៀតចូលទៅដល់ម៉ាស្យិតហ្នឹងគឺគាត់មានកន្លែងខេម៉ាស់មួយតូចនៅជ្រុងណាមួយនៃម៉ាស្យិតហើយគាត់ចូលទៅសងំក្នុងហ្នឹងដេកទៅស្ពីតិកេតនៅកន្លែងបាំងដាច់ដលែកនៅកន្លែងហ្នឹងណាតិកេតសាឡាតអីនៅកន្លែងហ្នឹងតិកេតសាឡាតអីនៅកន្លែងហ្នឹងអញ្ចឹងគាត់ចូលទៅហ្នឹងបើតបបន្តពីសាឡាតប្រយ័ត្នក្នុងថ្ងៃទី21ថ្ងៃទី21ចឹងអ្នកដែលអ៊ីតិកាហ៍គឺត្រូវចូលទៅកន្លែងគាត់បើសិនជាអត់មានធ្វើខៃម៉ាធ្វើអីតង់អីក្នុងមស្ជិតទេគឺមានសសរឬក៏មានកម្រាលពូករបស់យើងព្រមកន្លែងណាមួយនៅគៀនជញ្ជាំងឬក៏គៀនសសរណាមួយដែលចាប់កន្លែងសម្រាប់យើងអ៊ីតិកាហ៍ហ្នឹងឲ្យយើងចូលទៅនៅកន្លែងហ្នឹងបន្ទាប់ពីសម្បាយ៉ាងសុខរួចណាអត់មានឲ្យមកផ្ទះឬចេញវិញទេក៏ប៉ុន្តែយុមហូតអ៊ុលាម៉ាអានហូយ៉ាតខូលូأنه يدخل معتكفه بعد غروب الشمس من ليلة 21 جمهور علماء كي أجول تو غاية اتكاف بقارن جول مسجد تنغ في يوب تي مفاي موي بينتها من طب بيت ngay لك يوب تي مفاي موي من ngay دي ngay مفاي موي هاي يوب يوب نيه كنا ngay دي ngay مفاي موي يوب نا ويجو يوب مفاي بي هاي جنغ بانتها جول كلاين تنغ في يوب مين من طب بيت ngay لك هاي سرائي بو هاي جولة ចូលទៅមកស្យ័តដើម្បីអ៊ីតិកាហ៍ واليمر بينهما كما قال بعضهم ان المعتكف الذي يدخله الصباح يوم 21 معتكف خاص អញ្ចឹងដើម្បីឲ្យហាឌីសហ្នឹងត្រឹមត្រូវទាំងពីរដើម្បីកុំឲ្យវាមានការខ្វែងឬក៏ឆុងគ្នាគឺមានន័យថាយើងអាចយកហាឌីសទាំងពីរមកផ្ដុំគ្នាគឺអ្នកដែលចូលអ៊ីតិកាហ៍កន្លែងអ៊ីតិកាហ៍ដែលចូលនៅព្រឹកហ្នឹងគឺមានន័យថាកន្លែងអ៊ីតិកាហ៍ដែលចូលទៅនៅនៅព្រឹកថ្ងៃទី21បន្ទាប់ពីសារ៉ាត់សុបុះហ្នឹងគឺចង់សំដៅទៅលើកន្លែងដែលគាត់រៀបចំដលែកមួយនៅក្នុងមស្ជិតហ្នឹងឯងវលឌីយ៉ាដខូលូហ្វីហ្វីអវលឡៃលីលមស្ជិតអ៊ូមូមានប៉ុន្តែអាចចូលទៅកាននៅនៅអវលយប់បន្ទាប់ពីថ្ងៃលេចហើយហ្នឹងគឺចូលទៅកាន់មស្ជិតទាំងមូលមិនមែនចូលកន្លែងអ៊ីតិកាហ៍ទេអញ្ចឹងមានថាទីធ្លាមស្ជិតទាំងមូលហ្នឹងគឺយើងមានកន្លែងមួយដលែកសម្រាប់យើងនៅអ៊ីតិកាហ្នឹងអញ្ចឹងអាចចូលនៅយប់អវ៉ាល់យប់បន្ទាប់ពីថ្ងៃលិចយប់ទី21ហ្នឹងគឺយើងចូលទៅខាងមស្ជិតយ៉ាងធម្មតាហ្នឹងហើយបន្ទាប់ហើយយើងនឹងរៀបចំកន្លែងមួយសម្រាប់យើងរៀបចំកន្លែងទៅស្អាតបន្ទាប់ពីសាឡាត់សុបូរុចគឺយើងចូលទៅកន្លែងហ្នឹងឯងដែលដំណឹងវិគិតហ្នឹងតាស្ពីសហ្នឹងសាឡាត់ទូហាអីហ្នឹងនៅកន្លែងហ្នឹងយើងអត់ចេញចាចង់និយាយថាអញ្ចឹងمثلا اذا دخلنا المسجد الجامع عند غروب الشمس عند الغروب وفي الصباح دخلنا الحجره هذا هو المعتكف الخاص الذي دخله النبي صلى الله عليه وسلم بعد صلاه الفجر وتهات هنا بيد យើងចូល مسجد جامع مسجد ធំណានៅពេលថ្ងៃព្រះអាទិត្យលិចនៅពេលថ្ងៃលិចពេលល្ងាចហ្នឹងអញ្ចឹងយើងចូលសម្បោះយ៉ាងអានឹងទូទៅហើយបន្តមកបន្ទាប់ពីសាឡាត់សុបូគឺយើងចូលទៅបន្ទប់ទូចមួយដែលយើងរៀបចំដែលគេហៅថាមុអ្តាកាហ្វកន្លែងដែលយើងរៀបចំខោសហ្នឹងអាហ្នឹងឯងដែលនប៊ីសុលឡោះវ៉ាឡៃសាំចូលបន្ទាប់ពីសម្បាយហាងសុបូដែលអាយសាបាននិយាយក្នុងហាឌីសហ្នឹងណាអញ្ចឹងចូលបន្ទាប់ពីសម្បាយហាងសុបូនៅថ្ងៃទី21ណានៅថ្ងៃទី21បន្ទាប់ពីសាឡាត់សុបូរួចបន្ទាប់ពីសាឡាត់ហ្វាយ៉ាត់រួចវ៉ាហាដាហ៊ូវ៉ាស៊ហីហ៍អានណូយដខុលុលមុអ្តាកាហ្វអ៊ីដាហ្គាបាតាស៊ឹមសុយោម20أي ليلة 21 وهو قول الجمهور أنا ងាយគឺដែលត្រឹមត្រូវដែលគាត់ថាអ្នកដែលអ៊ីតិកាហ្នឹងនៅពេលដែលថ្ងៃលិចបាត់នៅថ្ងៃទី20ថ្ងៃលិចបាត់ងាយឡើងហ្នឹងគឺចូលទៅកាន់ Masjid ហើយនោះគឺពោលគឺនៅថ្ងៃគឺចាប់ដើមអវ៉ាល់នយប់ទី21ដែលវាជាកោល Jumhur Ulama មានន័យថាថ្ងៃ20កាលណាលិចទៅយប់
จูลยุบได้ยุบมาไฟมวยไงคือยุบหมดไข่ยังจำนวนที่ปีอันอัศรัลอิติกาฟอินกิตาอุลอินซานีอันอินนัสอาซาลในการอิติกาฟนี่คือมีในทางได้ขลุ่นมนุษย์ได้ขลุ่นเจนปีมนุษย์ถูกเตานะได้เนี่ยอิติกาฟได้ขลุ่นเจนปีมนุษย์ถูกเตาอิติซาลูอิยาฮุมลิยะตฟัรกะบิตาอะติลลาห์คือการได้ขลุ่นចេញពីមនុស្សម្នាទាំងឡាយដើម្បីនៅដល់ឡែកស្ងាត់ក្នុងការធ្វើអ៊ីបរ៉ាត់ដើម្បីធ្វើអ៊ីបរ៉ាត់ទៅចំពោះអល់ឡោះស៊ូបហានូវតាអាឡាយ៉ាចឹងនេះពាក់ព័ន្ធទៅនឹងពេលវេលាដែលចូលអ៊ីតិកាបចឹងពេលវេលាដែលចូលអ៊ីតិកាបចូលពេលណាហ៎ថ្ងៃនេះថ្ងៃទី20ថ្ងៃលិចឡើងគឺយើងចូលទៅកាន់ម៉ាស្យិតណាចូលកាន់ម៉ាស្យិតអាចនៅជាមួយគ្នាធម្មតាហើយរៀបចំកន្លែងស្អាតបន្ទាប់ពីសាឡាត់ស៊ូបូគឺយើងចូលដល់កន្លែងដែលយើងរៀបចំនៅក្នុងម៉ាស៊ីននឹងតែម្ដងណាអត់ចេញទេមានន័យថាចូលហើយចេញណាពីព្រោះកាលណាថ្ងៃទី20យប់ឡើងគឺយប់ទី21វាចូលហើយចូលដល់ថ្ងៃចុងក្រោយខែរ៉ាម៉ាដានអញ្ចឹងនេះគឺជាកោលយមហូតដែលត្រឹមត្រូវហើយអ៊ីនសាឡោះគឺយើងចូលនៅក្នុងហាឌីសបន្តមួយទៀតណាសូមយើងទាំងអស់គ្នាព្យាយាមស្វែងយល់ណាឲ្យបាននៅក្នុងហាឌីសនេះប្រហែលជាបានយល់អស់នេះហើយអ៊ីនសាអល់ឡោះយ៉ាវ៉ាអាឡៃគុំសាឡាមវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាតុយ៉ាខ្ញុំតែងតែមើលទៅខមមិនបងប្អូនដោយសារតែខ្លែងលោកមានសំណួរការបើមានសំណួរយើងអាចឆ្លើយតបតល់នេះតែម្ដងអ៊ីនសាអល់ឡោះយ៉ាឥឡូវយើងចូលដល់ហាឌីសមួយទៀតវ៉ាអានហារ៉ាឌីយ៉ាឡោះអានហាអំពីគាត់ដដែលអំពីអាយសារ៉ាឌីយ៉ាឡោះអានហាដដែលإن كان رسول الله صلى الله عليه وسلم لا يدخل علي رأسه وهو في المسجد فأرجله وكان لا يدخل البيت إلا لحاجة إذا كان معتكفا متفق عليه واللفظ للبخاري من نيتها أم بي عائشة رضي الله عنها قال يا دلال بنا رسول الله صلى الله عليه وسلم تاين تاين أرد كبار بقوت ខណៈពេលដែលគាត់នៅម៉ាស៊ីនអើតក្បាលរបស់គាត់ដើម្បីឲ្យខ្ញុំសិតសក់ឲ្យគាត់ហើយគាត់មិនចូលផ្ទះទេលើកលែងតែមានហាយ៉ាត់អ៊ីឡាលីហាយ៉ាទិនលើកលែងតែមានហាយ៉ាត់តែប៉ុណ្ណោះមានគោលបំណងចាំបាច់តែប៉ុណ្ណោះអ៊ីដាកានមុអតាគីហ្វាន់នៅពេលណាដែលគាត់អតិកាណាចឹងនេះគឺជាអ្វីដែលបង្ហាញអំពីការអតិការរបស់នប៊ីសឡាហ៍អាឡៃហ៊ីវ៉ាសឡាំណាមានន័យថារ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសឡាំនៅពេលដែលគាត់អ៊ីតិកាហ្វគាត់ទៅចូលផ្ទះទេគាត់អើតក្បាលណាពីក្នុងម៉ាស្យីតដើម្បីឲ្យអាយសាសិតសក់ឲ្យគាត់លយូរខិលអាឡៃរ៉ាសហ៊ូវ៉ាហ៊ូហ្វិលម៉ាស្យីតមានន័យថាអើតក្បាលចូលម៉ាស្យីតនៅពេលដែលគាត់អ៊ីតិកាហ្វអញ្ចឹងខ្លួនរបស់គាត់នៅក្នុងម៉ាស្យីតក្បាលរបស់គាត់ចូលក្នុងបន្ទប់អាយសារ៉ាឌីយ៉ាឡោះអានហាដូចយើងដឹងហើយថាម៉ាស៊ីនណាប៊ីអញ្ចឹងបន្ទប់របស់គាត់នៅជាប់ជញ្ជាំងនៅជាប់នេះទ្វារដូចទ្វារម៉ាស៊ីនអញ្ចឹងគាត់នៅក្នុងម៉ាស៊ីនហើយគាត់អើតក្បាលចូលផ្ទះអាយសាគាត់សັດសក់ឲ្យណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាំពីព្រោះណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាំគាត់ទុកសក់វែងស្មើឬក៏ស្មើរជាគាត់នេះអញ្ចឹងបើសិនជាសួរថាទុកសក់នឹងជាអត្តតឬក៏ជាអីអានេះជាអត្តតរបស់ណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាំចឹងអាយសាគាត់បញ្ជាក់ថាវកានឡាយដខូលុលបៃតអ៊ីឡាលីហាជាតិអ៊ីដាកានមុអតាគីហ្វាន់ហើយណាប៊ីសឡឡោះអាឡៃហ្សឡាំអត់ចូលផ្ទះទេអ៊ីឡាអ៊ីដាកានលីហាជាអ៊ីឡាលីហាជាលើកឡើងថាមានហាជាដូចជាហូបអាហារឬក៏បាត់ដៃបាត់ជើងលក្ខណៈណានៅពេលដែលគាត់កំពុងតែអ៊ីតិកាណាអញ្ចឹងទេនប៊ីសឡាហ៍អាឡៃហ៊ីវ៉ាសឡាំដោយផ្ទះអាយសាជាប់ជាមួយនឹងម៉ាស្យិតអញ្ចឹងទោះបីជាជាប់ម៉ាស្យិតក៏ដោយក៏គាត់អត់ចូលមកផ្ទះដែរគាត់នៅតែកន្លែងអ៊ីតិកាហ៍ដែលយើងនិយាយថាគាត់រៀបចំកន្លែងទុកមិញហ្នឹងគាត់នៅតែកន្លែងអ៊ីតិកាហ៍ហ្នឹងអត់ចេញទេហើយតើការសិតសក់អីគាត់អើតក្បាលមកដើម្បីឲ្យអាយសាគាត់ជួយសិតសក់ឲ្យហើយបន្ទាប់មកគាត់ទៅវិញពេលណាគាត់មានការចាំបាច់បាត់ដៃបាត់ជើងបានចេញពីម៉ាស្យិតមកផ្ទះហើយចូលទៅវិញអានេះគឺអ្វីដែលនប៊ីសឡាហ៍អាឡៃហ៊ីវ៉ាសឡាំបានធ្វើទៅតាមការបញ្ជារបស់អាយសាវកានអ៊ីដាកានមុអតាគីហ្វាន់
អញ្ចឹងអ្វីដែលរសឡោះអត់ចេញពីផ្ទះចេញមកអត់ចេញពីម៉ាស៊ីតចេញចូលផ្ទះដោយមានការចាំបាច់អញ្ចឹងគឺខណៈពេលដែលគាត់កំពុងអ៊ីតិកាបណាពេលផ្សេងគាត់អត់និយាយទេគឺអាយសាបញ្ជាក់ថាអ៊ីឡាកានមុអ៊ុតាគីហ្វាន់នៅពេលដែលគាត់អ៊ីតិកាបញ៉ាអញ្ចឹងយើងមើលហាឌីសលក្ខណៈនៃហាឌីសនេះដែលរ៉ាស៊ូលឡោះ ศ็อลลัลลอฮุอะลัยฮิวะซัลลัมបានចង្អុលបង្ហាញបានអាយសាបានរាយការណ៍អំពីហាឌីសនេះតើចង្អុលបង្ហាញឬក៏ប្រាប់យើងអំពីអ្វីខ្លះទី1ហិរសុននប៊ីស៊ល្លัลลอฮุอะลัยฮิวะซัลลัมអាឡានណ្ដាហ្វាទី1បង្ហាញឲ្យយើងឃើញថានប៊ីស៊ល្លัลลอฮุอะลัยฮิวะซัลลัมពេញចិត្តឬក៏ព្យាយាមអនាម័យចិនិចណាដោយគាត់អត់ចោលទេសំបីតែរឿងសត្វសក់ក៏គាត់ត្រូវសត្វសក់ជាដរាបមិនថាឡើយអ៊ីតិកាបឬអត់នោះទេវណ្ណឡោះអមរុនមកទលូបណឡោះការអនាម័យគឺជាកិច្ចការមួយដែលត្រូវទៀមទីក្នុងអ៊ីស្លាមវយ៉ាំបាគីលអ៊ីនសានីអាយគូណណាឌីហ្វានបិកាឌីម៉ាយស្តតិចាំបាច់ចំពោះមនុស្សយើងឲ្យស្អាតទៅតាមលទ្ធភាពដែលអាចធ្វើទៅបានវឡាយតមស្កានាគមាយ៉ហ្វអាលូហ៊បាឌុនណាសយ៉ាល់បាសុលធីយ៉ាបាលហលខលកតិលវ៉ស្ខាវ៉ៃដាសូអ៊ីលقال إن الإنسان إذا لبس مثل ذلك تواضعا لله ألبسه الله من حلل الجنة ولذلك أنا ألبس الثياب الرديئة الرثة فيقال له في جواب من ترك جيد الثواب أو من ترك جيد الثياب تواضعا وذلك بأن يكون في مجتمع الفقير لا يجدون ثياب رفيعة فليلبس ثياب الأدنى تواضعا جنغ العيني كيف قد جمع جاتج أمبيكا អនាម័យរបស់រ៉ាស៊ូលឡោះហើយជំរុញឲ្យយើងទាំងអស់គ្នាជាសាសនិកឥស្លាមខិតខំអនាម័យឲ្យបានស្អាតទៅតាមលទ្ធភាពហើយព្យាយាមសម្អាតខ្លួនឲ្យបានស្អាតធ្វើឲ្យបានសមរម្យទៅតាមលទ្ធភាពដែលអាចធ្វើទៅបានណាហើយគាត់បញ្ជាក់ថាកុំឲ្យតាំងខ្លួនក្រីក្រដូចជាមនុស្សមួយចំនួនណាដែលពាក់សម្លៀកបំពាក់លហែកពាក់សម្លៀកបំពាក់រួញរួញកខ្វក់អញ្ចឹងទៅពេលដែលគេសួរថាហេតុអីបានពាក់សម្លៀកបំពាក់ចាស់ចាស់ឡេះគាត់ថានៅពេលណាដែលសិពៈចាស់ចាស់អញ្ចឹងអល់ឡោះតាឡាឲ្យសម្លៀកបំពាក់ស្អាតស្អាតអលង្ការនៅក្នុងថ្ងៃគីយ៉ាម៉ាត់នៅក្នុងសូរកាចឹងទេគាត់ពាក់សម្លៀកបំពាក់ដែលអន់អន់អញ្ចឹងទៅណាពាក់សម្លៀកបំពាក់អន់អន់អញ្ចឹងទៅណានេះគឺជាទស្សនៈមួយដែលសិស្សថៃមានរ៉ហមឡោះគាត់លើកឡើងថាមនុស្សមួយចំនួនមិនថាអត់សម្លៀកបំពាក់ស្អាតទេមិនថាអត់លុយទេក៏ប៉ុន្តែសម្លៀកបំពាក់បែបអន់អន់សម្លៀកបំពាក់គេថារួញរួញចេះចាស់អញ្ចឹងទៅឡើងអញ្ដើកអញ្ចឹងទៅណានៅពេលដែលក៏សួរអញ្ចឹងគឺមិនមែនថាអត់ទេចេតនាចង់ពាក់អញ្ចឹងដោយសារយកលេសថាពាក់សម្លៀកបំពាក់អន់អន់ឡើងតែឲ្យសម្លៀកបំពាក់ថ្មីនៅក្នុងសូរកាអញ្ចឹងក៏ឆ្លើយថាការដែលបោះបង់មិនស្លៀកពាក់ថ្លៃថ្លៃល្អល្អប្រសិនបើនៅក្នុងចំណោមមុជតមៈសង្គមដែលក្រីក្រអានឹងគឺអាចធ្វើទៅបានដើម្បីតវ៉ាទោដើម្បីដាក់ខ្លួនការក្នុងចំណោមសង្គមដែលគេស្លៀកពាក់អន់អន់ស្លៀកពាក់ដាច់ដាច់ខ្ចេះខ្ចាស់ហើយសត្វតក្រីក្រយើងសត្វលេងខ្លួនមកសំហឹងអញ្ចឹងធ្វើឲ្យប្រជាជននៅតំបន់ហ្នឹងនៅក្នុងសង្គមហ្នឹងយល់ថាយើងវាយរឹកដំឡើងរឹកតកាពុតតែបើយើងនៅក្នុងមជ្ឈដ្ឋានបែបហ្នឹងគឺយើងអាចស្លៀកពាក់សាមញ្ញសាមញ្ញធម្មតាធម្មតាទៅតែបើសង្គមយុធម្មតាគេស្លៀកពាក់ស្មីថ្មីគេប្រើគ្រឿងក្អូបគេស្លៀកពាក់ស្អាតស្អាតភ្លីភ្លីយើងធ្វើអន់យ៉ាងគេអត់កើតទេគេយើងទៅស្លៀកពាក់ឲ្យដូចសាមញ្ញដូចគេចឹងទៅអានេះគឺជាការកំអល់បង្ហាញហើយវាមិនមែនជាការដាក់ខ្លួនដើម្បីបានផលបុណ្យនោះទេមិនមែនទេនប៊ីសុលឡោះអាឡៃសាឡាំនប៊ីសុលឡោះអាឡៃសាឡាំបានទទួលស្គាល់ចំពោះសាហាបាត់ដែលជំរុញឲ្យមានការទៀមទាគាត់ទៀមទាដែលពួកគាត់ទៀមទាពាក់អាវថ្មីថ្មីសម្លៀកពាក់ថ្មីថ្មីនៅពេលដែលនាវីសលឡោះអាឡៃសាឡាំប្រាប់ថាឡាយតខុលលជនណាមកានហ្វីកលប៊ីហ៊ីមីសកលហាបតិនមីនគីបអត់ជុលឋានសួគ៌បានទេអ្នកដែលក្នុងចិត្តរបស់គេនឹងមានបន្តិចណាប៉ិនមកក្រោះស្បៃអំពីអីគេអំពីចិត្តអំនួតតកបួតអត់បានជួយជុលកើតទេសំបីថាមានចិត្តអំនួតទៅកាប់បួតនៅក្នុងចិត្តបន្តិចប៉ិនលំអងធលីប៉ិនក្រស្បីក៏ដល់ចេះទេសាហាបាត់ក៏សួរថាយ៉ារ៉ាស៊ូលឡោះចុះបើមនុស្សបរោះដែលគាត់ជួយចិត្តអៃយ៉ាគូនសោបហ៊ូហាសនាវណាលហ៊ូហាសនាចង់បានអោស្អាតស្បែកជើងឲ្យស្អាត
จองเปียสมริเปียสานะยารอซูลุลลอฮ์รอซูลุลลอฮ์ก็ถามไออินนัลลอฮยะมีลยุฮิบุลจามาลอัลกิบรุบัตรุลฮักวะกัมตุนนาสอัลลอฮ์ตะอาลาสะอาดจูจัดอัลลอฮ์ตะอาลาสะลายพิบสะอาดบาดอัลลอฮ์ตะอาลาสะลายอัลลอฮ์ตะอาลาสะอาดอัลลอฮ์ตะอาลาสะลายพิบสะอาดบาดนั่งกาสริเปียสะอาดบาดตรมเตรคือเหมือนแมนชีกาอมนุษย์นั่งตะกับบุตรตีให้รอซูลุลลอฮ์ก็บานมาเจทะอัลกิบรุบัตรุลนาบัตรุลฮักวะกัมตุนนาสพิบอมนุษย์คือปะดิสาดกาปดให้เมืองนี้ทำการมนุษย์อันนี้เขาอมนุษย์ยังเมืองนี้เกี่ยวเอาไว้การเปิดยังปฏิเสธผู้กำเปิดประกาศกิจอัตตัวย่อเนี่ยเรื่องเปิดก็ยังปฏิเสธอันนั้นเขาทำอมนุษย์เธอเข้ามันเห็นตัวเข้าอันนั้นก็จีบมนุษย์นะคลายอ่อนเลยนะจังเต้นอภิธาตะกับบุตรนู้คือการปฏิเสธการเปิดให้นั้นอิห์ติการ์นาสกัมตุนนาสมีในท่าเมืองงี้ตะการมนุษย์ลูกจังมีในท่านอนุฮาดีสนี่นบีศ็อลลัลลอฮุอะลัยฮิวะซัลลัมตะตูสกอลกาดาลซอฮาบะฮ์รอฎิยัลลอฮุอันฮุมจังบ้านสำลีอัมเปะทำไมจังบ้านสบายจึงทำไมสะอาดสะอาดจังรอซูลุลลอฮ์ท่าอัลลอฮ์ตะอาลาสะอาดอัลลอฮ์ตะอาลาสะลายพิบสะอาดสอมจังยึดสำลีเปะสะอาดบาเตอจังบ้านมีแอลทำไมเปะกะเจกะจ้ารุ่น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 ลากันดักนะไอ้ตาจิตเกย์ทมพลันเฮ้ยมือมือนะสมทันยืดติดมาเจตินะแต่บ่สันต้องมาเจอต้องไปใส่กางเงี้ยเธอยืนเธอกางเงี้ยสมนองเรื่องเธอไอจะทานกางเงี้ยจ้าจ้าแล้วยืดอันยืดแต่ปัตตากาดาฮานต้องตีซาตีโจรมตีจุ่มจนโจรมกางแบบที่ก็ยืดกุศลเปียบานสะอาดบาดบานสะอาดบาดนี่คือเชื่อไว้ได้สามจุ่มรุ่งโดยนบีสัลลัลลอฮุอะลัยฮิสซาลลัมสมบัยเอติกะก็ต้องสัตสะอายาชามอสัตสะไอก็นั้นไอ้นบีศ็อลลัลลอฮุอะลัยฮิวะซัลลัมกะนะยัตตะคุซชะอ์นบีตุกซะนบีก็ตุกซะโดยก่อนจะคันน้ําถ้าตุกซะอาจสมาดอลสมาหรือก็ดอลมาติจิของគាត់นะไอ้สู่ถ้าตาการตุกซะซุนนะห์หรือดิติในក្នុងนู้นคือយើងបានលើកឡើងការសន្និបាតថាទង្វើរបស់នប៊ីពាក់ព័ន្ធទៅនឹងវាអាចដូចទៅនឹងអាដាតវាអាចដូចទៅនឹងអ៊ីបាដាតអញ្ចឹងដើមឡើយគឺវាមានការបន្ទិលសង្ស័យក៏ប៉ុន្តែSheikh Rahimah, Sheikh Saimin Rahimahullah kata ថា ការ ដែល Nabi Sallallahu Alaihi Wasallam ទុកសក់ហ្នឹងគឺជា adat ណា fi ibqa' sha'rihi wa hadha huwa qawl rajih anna ibqa' ash-sha'r 'ala sabil al-'adah កោលត្រឹមទៅការដែលទុកសក់ហ្នឹងគឺបង្ហាញអំពី adat នៃមនុស្សទេអ្នកខ្លះគេចង់កោយកោទៅណាអ្នកខ្លះគេចង់កាត់ក៏កាត់ទៅអ្នកខ្លះចង់ទុកឲ្យវែងទុកឲ្យវែងទៅអាចដាក់ធម្មតាមនុស្សអាចធ្វើបានជាលក្ខណៈទូទៅធម្មតាប៉ុន្តែនៅស្រុកយើងនេះការដែលបាត់យើងទុកសក់វែងគេហៅជាកូនអីណាវិញទៅអាហ្នឹងជាទស្សនៈមួយហើយបើសិនជានៅផ្នត់គំនិតនៅក្នុងសង្គមរបស់យើងការដែលទុកសក់វែងគេចាត់ទុកថាជើងកាងអីជាកូនអីអាហ្នឹងយើងល្អយើងជៀសវាងទៅដោយសារអាចដាក់ហ្នឹងដោយសារអាដាត់នៅស្រុកយើងនៅក្នុងសង្គមយើងទុកសក់គេហៅថាជើងកាងគេហៅអ្នកឆ្លើយអញ្ចឹងយើងកុំអោយចូលក្នុងសិផាត់ហ្នឹងវាចូលកាលណាយើងទុកអញ្ចឹងវានាំឲ្យគេហៅថាតាសាប៊ូប្រដូចទៅនឹងក្រុមជនអន្តពលអីណាទៀតណាអញ្ចឹងយើងធ្វើអសាមញ្ញសាមញ្ញអាដាត់ស្រុកយើងធ្វើម៉េចទុកសក់ធម្មតាគឺយើងទុកសក់ធម្មតាទៅប៉ុន្តែសូមរំលឹកតិចណាថាការរកាត់សក់បើសិនជាកោកោបកាត់ឲ្យខ្លីកាត់ឲ្យខ្លីទៅប៉ុន្តែជាវាងកន្លែងកាត់សក់នេះកាត់គេហៅកザណាររ៉ាសូលឡោះសល្លោះអាឡៃសាឡាំអានិលកザរ៉ាសូលឡោះបានហាមអំពីកザកザហ្នឹងបានថាកាត់ខ្លះទុកខ្លះអាហ្នឹងល្បីឥឡូវហ្នឹងម៉ូតអាគៀនគៀនកាត់ដល់ខ្លីទុកអាកដាលវែងមកចេះអាគៀនគៀនឈូសចេះទុកកដាលវែងទៅចេះអាហ្នឹងហៅកザហារ៉ាមណាប៊ីសល្លោះអាឡៃសាឡាំហាមអញ្ចឹងបើយើងកាត់កាត់អាស្មាទាំងអស់បើយើងទុកទាំងអស់ឃើញទុកអាស្មាសំរុំអញ្ចឹងឯងកាត់ឈូសគៀនឈូសអាគៀននេះឈូសស្ដាងអស់លីងវាយភ្លី flow ទេលើមកហើយអាកដាលទុកស្ពុយទេចេះវាយត្រង់ទៅលើចេះអានឹងគេហៅកザដែលនប៊ីសល្លោះអាឡៃសាឡាំហាមហើយវាចូលក្នុងប្រការដែលហារ៉ាមយើងត្រូវជិះវៀងណាយុវជនឥឡូវហ្នឹងគឺពេញយំណាដោយសារតែយក style model ណាយើងកុំតាមអញ្ចឹងណាកុំតាមអញ្ចឹងយើងមើលនៅក្នុងអាដាត់ណាដែលខុសទៅនឹងបម្រាមរបស់រ៉ាសូលឡោះខុសទៅនឹងច្បាប់អ៊ីស្លាមគឺយើងត្រូវជាវាផងដែរយាយបាសុខរូជបាដបតនិលមូអ្តាគីហ្វមីនលម៉ាស្ជីដចំណុចទី3គឺហារ៉ូសឲ្យអ្នកអ៊ីតិកាប្រឹងបញ្ចេញខ្លួន
mọc không mà diệt lại nè tranh luôn không mà diệt ở bàn ớt máu u cho hoa thạc luôn chơi không mà diệt tại ớt co trên cao mà diệt ở bàn ở bàn hà thế nè ở bàn đôi chia Rasulullah sallallahu alaihi wasallam chứ rồi co dương không mà diệt lưu sầm lấy đôi chân này háo dương ớt tranh máu ba lần cao mà diệt ở nó ở bàn hà đấy nè ở bàn hà đấy chứng u cho hoa là hụt công với thà nè đài sport tăng là sport thà ớt tranh bịp tia thế u cho hoa nè u cho hoa thà nè đài sport ớt tranh bịp tia mình chứng có đồng lòng tia men có bờ tai có ớt có ba có tranh hai chương thập pí đồng lòng tia đài ớt tranh được luôn chứng tranh được có ba tranh luôn chứng anh đang hụt công với ớt ớt trâu bắt ắt trâu ấy ắt trâu lia sầm bát đồng tỷ nó ắt như hạt lia sầm bát đó nè vì pro cốt ắt chặt tục tha cốt chèn như tỷ ắt ắt copy sầm bát bao cốt đồng tỷ chúng ta tiếp bốn جواز ترجيل المعتكف رأسه لفعل النبي صلى الله عليه وسلم harus tersak nek itikaf ai tersak ban dosa vì dùng từ lời tổng vơ là bà Nabi sallallahu alaihi wa sallam chẳng ai thật sợ bàn á công tục hay bị chọn cao nó cao bán xong khai xong khai nào dương tự dâm muốn kéo thà thơ đồng bày tập tay ta xong liền bẹ ta bây sợ bỏ dương chọn cao chọn tục bản tác xong sật sợ bàn sát bát ở đây đài tìm tiên đầu công sát quý dương thầu miền cá sát bát nếu cứ chia rụp hiệp đấy Islam bao giờ chúng nói tiếp ram cứ bằng hai khởi husn muamalat nabi sallallahu alaihi wasallam li ahli bằng hai những pi ca lo bờ xa nay ca muamalat tụm nẹt tụm long bao nabi chúng mới cầm cố sa là bao con nhé nabi sallallahu alaihi wasallam ở cái bàn mà ở ai sa sát sao vì bằng hai nâu hào tháp phía tra phía vì bằng hai nâu phía cái đây phía phía snasnal mà nô sinh chết tận na ra viên đây và quân ra bọn là vi hay đang ai xa nè mà nô sinh chết tận na chẳng đi bằng hai người khương ta là vi sallallahu alaihi wasallam cứ thưa đâu thưa vơi nát đài nom ở cát miên nông mà nô sinh chết tận na đang ăn uống xào ri chỉ muối nó phải dưới là bọt nhé đôi khi này đấy là vi sallallahu alaihi wasallam ham mình ơi vừa một tực dùng nốt này pro có ai một tực ở sal bị say say có ai một tực ở sal bị pro miền tức một thùng chẳng chăm pro đây ngụt hai chăm oi bốn ngụt tam khói đứa cầu bốn ngụt ai chập đây sao mà đây ngụt tam khói anh oi thôi chẳng hả với đây chẳng oi bằng hai là bằng hà bí nằm bí thơ mất và liệu ta đi phà giả mi anh đua thằng pì ngụt sma thì ngụt thằng pì nè nà bí sallallahu alaihi wasallam sallam có thôi chẳng chẳng đọc bí đây là chỗ đó bà tục tức miền tức một thùng đoàn mà cà cà lại môi ngụt sma thì chẳng tốt vì bằng hai nấu mà nơi sinh chết tận na làm phép sinh na ăn lũ sao ri chẳng tộc ní cứ ở vai đàn là biết sallallahu alaihi wasallam chấm rồi hay ai sao to chấm muốn là biết cứ thôi chẳng ai sao radiallahu anha chấm muốn là biết sallallahu alaihi wasallam ngụt tức nè nó nong ok tức nong thông thầm muối con đo ngụt tập pin nè con ngụt tập pin đã smart thì pê kha là đau như thế không tục nhom kha như thế không đau như thế chẳng tộc ní cứ chia khao tha ca tôn luôn nâng tùm nẹ tùm nong rồi bọn Nabi sallallahu alaihi wasallam chụp bố vô xa rồi bà cọt hay là hốt đoàn Nabi sallallahu alaihi wasallam sạch sạc có ai bốn cọt sạch xua thái cháu con bò dò sạch tàu kra tàu sạch hồn anh bán bà ta cọt chăng rồi xa thái bốn cọt nông nâng đá cọt ớt ai bốn cọt sạch sạc ai tàu hay xua thái cháu bò bốn cọt tàu tàu nông mà xét vì ai bán đấy gặp tay ai thái bê lúc cứ quát ai sai miền ổ vốt chẳng tâu chuẩn ca miền pro pro nông mà xét có đặt chẳng ơi bằng hai luôn là chụp mục chụp buộc mục pro pro chẳng tâu chẳng thưa mấy quát ở cái bà tâu ơi sạch sợ ơi ở sạch hơn ai thiệt nâng đồng bây hà thà bằng bằng co phép sạch sạch nâng ăn ụ xào ri nâng nâng rô xà chẳng chấm nói nè Islam chấm rồi xung bay thằng ngút tức là bây giờ ai ngút nèm đó ai ngút đua chứ mùi cái gì cầm ơi thà mặt thông nắng ngút sao bẹt đá tục ơi phun bẹt đá ở đây ngút sao thì tạm lo như chưa ở với đây là biết sao lo hòa được sao chấm rối phần dân ta đi pha giờ mình ăn đong rồi còn đua ngút sao thì tạm ngọt thì tạm lo ba trăm tục ơi nè rồi mình nào buồn đi đấy chẳng đi cứ
هدي النبي صلى الله عليه وسلم هدي النبي بني تاتي ميكي ربا النبي صلى الله عليه وسلم جواز ملامس الرجل زوجته بالجد وهو معتكف اج باول نا نيا دال اعتكاف نا اج باول بون របស់ كوت بان كنا بيل نو ក្នុង مسجد انا كاني تيه جوب مسجد تو جوب ني چنگ نا دوج تيه نبي چنگ تاي با تيه چنگاي چنج تو باول چنگ كي داج اعتكاف بار هاي داج اعتكاف بار هاي يا چنگ تي نبي صلى الله عليه وسلم قال با عائشه سات ساي كوت تاي با هاي كاي با هاي chẳng ai pa ba na ai pa ba phanh ha te ne itika tae ba chen to pa na te khu khoj itika hai ya yu lil mu'takif ay yakhruja min al masjid illa li haja la yajuzu lil mu'takif ay yakhruja min al masjid illa li hajatin at haros samrab ne itika oy chen pi masjid ba te leuk laeng tae mien ka chamat at haros chen pi masjid te ne itika trou tae mulazama trâu tại thất nô ma siết chi đò rạp thất nô ma siết chi đò rạp ắt ai chênh vi ma siết bạn tí ai ớt chênh vi bạn phụ tại khluôn mần ai chênh vi ma siết bạn tí bơ khuyên ca chăm bạch hay ca chăm bạch ấy kế ca chăm bạch ấy kế đô chi illa li hajatil baul wal ghaid nabi sallallahu alaihi wasallam tha nabi ớt chênh vi pi cái lai etika bơ có tê lực lên tại ca chăm bạch đói cả bật đây bật trường tôi bật trường tôi bật đây bật trường chị đàm phải là yêu khử yêu lệ ya để tìm mà riết ở ai tranh tàu su sập tục này chuẩn bị bản tê và là yêu khử yêu tách chia ở nhà ra hay còn mình ai tranh tam đường hai mà giật bàn đây và là yêu khử yêu lì zia ra thì cà rìp hay còn mình ai tranh mò zia ra sạch nhiệt bàn đây và là yêu khử yêu lì xe ra thì rahim hay còn mình ai tranh mò đầm bay chop sai rahim bàn đây بل يبقى في المسجد تبتوي توين ترو نو نو مسجد لأن الاعتكاف سابق على ما طرع فهو أحق بالمراعاة لأن الاعتكاف سابق لسا تا اعتكاف يكو مقبون چنگ چم بات ترو تا رسا ترو رسا اعتكاف ربا جيد وهو نقول وهنا نقول خروج المعتكف من المعتكف على ثلاث أقسام dương anh vậy bạn tha cả nẹt đặt etika tranh biệt là etika nó miệt bày à lâu quá thì mỗi cứ lấy giờ vô dùng mút là còn ở ai tranh mọc thằng xong thằng một đón cả là tranh bị khối etika phải thì pí haros tranh thằng đón nè cứ tranh từ đâu cả là chạm bách đây chạm bách sơn ăn ao bớt nè ao top ăn chạm bách bẹp thòm chết bỏ dưới được không nông hộ công sơn đã kết thành chạm bách thì bấy cứ giờ use in sharat ai tranh bá nó pina đã đạt sharat hay mình ai tranh bá nó pina đại loạn miệng đạt sharat hả trong trong này thì muốn ai tranh bá mình ai tranh bá to là sao đôi sao là tranh đó khối gì thì cao bao nhiêu đôi chị ấy tranh tàu lộ đô tranh tàu rò si tranh tàu thuê ca nghi chẳng anh nói cái này tranh bị mất chất là cái này nó cứ khối gì thì cao phải chênh giờ giúp láng cho etikaf ngay đây chênh rồi si chênh ấy nó đại etikaf phải nó đại etikaf phải hai chênh như thế đôi khi chênh ấy cái đôi khi nẹt ca thì mày mong chẳng giúp láng etikaf mà giết ngay đây chênh tàu nước của pon tàu lê như chẳng anh nó đại etikaf chẳng đợt sau ta etikaf cứ đầm rau ấy nấu chop lop nó mà giết ca na chen vi masjid ta thua ca ca nghe rò si tàu bấm ping cái tháp cái ca nghe bay muối cứ anh khôi gì thì ca được bao nhiêu rồi hai bà sân chia miên cái ca chăm bay đặt tàu chen mến chân dương ai chen bán vận tải giúp tôi lui thì ca chen bóc bán có vận tải thì ca được bao nhiêu vận tải là chân bà sân chia thì ca là rất là bao giúp ủa đó là etika bay ngay, rồi gặp pi ngay, cái này chân chẳng cứ đại giải tàu etika sạt vậy, cất sạt vậy. Tại bởi etika thì etika sơn nát thế, cứ đại etika quá trôn một bánh tàu té nên etika sạt vậy. Ủa đó là giờ nó etika như tóc, chân tàu rò si chân tàu ca, rồi có chân tàu miền ca chạm bay này là sluk nên chân tàu sầm rò sầm rô lên chân tóc, chân tàu ba và tại đại etika vậy đại khối etika bao nhiêu? Chôn một bánh trong điện xa thầy. Điện xa thầy thường vớ nó khó với
cách cái itikaf của dương đại itikaf đồng rau ai nấu nướng nấu chộp lọt đồng nướng masjid chúng nó tìm pi à với đại dương trên bàn tem đó đôi chia trên đôi mình chạm bài lạc hàn đấy cứ trên tàu bọt đây bọt trường tôi bọt trường thôm à nắng đồng rau cá luôn pran bao dương đồng rau cá luôn pran bao dương tiết ưu tiêu hóa tha trên tàu rọ hà nó pe na đào loạn miền nền na do hà mọi dương thế dương trên tàu do hà trên tàu tây nhà hà đồng bay do mò hộp xài bùa cho tàu pe đào miền nè đào do mò dương rứa có bây dương tàu cá đào so pe dương tàu cá trên tàu một tấc à nắng bằng hà đại chạm bài đá đại dương ai trên bàn pe là chạm pe dương tàu cá phôi ở miền na do mò trên tàu do plet à nắng anh chạm bạch đó cái cha đấy chạm bạch nhà rồi đi ai đồng đâu ca đi hữu công sở đó đôi chia trâu tránh nhá này nên hữu công sở đó đang đồng đâu ở tránh đôi chia ấy để dù láng dù sập bên dù nốt chẳng trâu tránh làm mấy ngụt tức dù nốt à đang đồng đâu ca chạm bạch nhé à chẳng nộp là chênh dù là chênh một tức một tà các bạn tết có chênh được tè bán cái này bởi ai chênh ấy chênh được một tức một tè các bạn này ở đây dương hai chênh chênh bán này đồng rau ca đại hữu công ăn nhát ở chênh ở khối gì thì ca thế cứ dương chênh này phần tay công nấu dù ưu tư hoa ta bê là chênh tấu chênh tấu tôi sẽ bài hàng a chênh tấu mà chúng luôn cho tôi sẽ bài hàng hai ngụt tức dù nốt một bình rồi còn ngụt tức ấy a chôn một bình tại vì chênh tấu chụp nè nó prai nâng mà chú à nâng khôi dài ắt ban dài ắt ban dài nó itika vào chứ khôi dài nè bẹp pon thì nó itika là sunat nát vì ắt pan hà thế chôn món nết sa thay tại bờ sân itika là vào chớp cứ u đoan là rớt nết itika cứ tàu nết sa thay itika rob sa thay chẳng thế dương là rớt ấy ban phần tai là rớt itika cứ bị ba thế vậy đôi chỉ dương thưa được hai đầu một đó nữa cứ mà mang chỉ cái itika đọc bình lên thế cứ dương itika thật phê chụp nè bề thay trên thời ca được coi là world rossi anh ấy cứ itika tại phê chụp là ngày chân mình ai pin chặt tục tham một ngày phê bốn màu mà thì nè việt sa đọc ngày mình mang chỉ cái itika đọc pin lên đọc ngày trong loại hai đầu một đó này dương itika ban một plan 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 phê chụp thằng nhìn niết bàn vẫn đang ngay chụp đại cho mình niết bàn vẫn đang đại cho mình hay chia sẻ nát ở bài hát đấy những đại dương hỏi đã khởi ban phu y bát nó mà xét vận tai bờ sân chỉ nè na là rớt niết itika một ngày mà chụp mà ngày đó ban đã cho được ngày được chụp niết itika một ngày được bảy ngày đó là dần chẳng đâu nó mà xét mình ai chân bị mà xét mua chùm hiền mà tế mình ai chân bị mà xét mua chùm hiền mà tế lực lên tá chân tàu tụt tức chân tàu tụt băng chân tàu tụt chuẩn nốt trên tự do à ha cái này ở miền nền ai dòng ỏi tại bờ sân chỉ trên tàu mong cùi cao nghỉ lang dọc cho là cả lễ nhà nó khôi ở bàn tay tàu rob ít thì cao rob sao mày là hột nhà rob sao mày là hột chẳng đi cứ chia cái ít thì cao của bọn Nabi sallallahu alaihi wasallam đã trâm đã trâm trọc hay cái này thì bay ca đã trên má nó bây đại những đại sự đặt ưu tiêu hoa than trên ở ngoài đây mặc suit sari à quay đại miền đây nó không có một số thủ cấm sợ rằng chẳng thế bà sân chia cả này nó ưu tiêu hoa thà cả là dương ít cáp dương đại lệ khăn đại lệ khăn thà bà sân chia miền lệ slap dương tàu hà chui tranh tàu bài hàng mày nói tàu chui hà tàu của bột bà sân chia miền lệ chúng người thôn dương tàu nhóm tàu tàu mơ này chúng người dương là đỡ dương đại sợ rằng lệ khăn chúng muốn được Allah subhanahu taala chẳng hai vì chăm bài thua lắng đói istisna đòi là phật là xuống đây inni astathni ala rabbi an a'udha fulanan udha hoa thạc nhóm thua ca lực lên cạnh đây đại nhóm châu tổ xu sọc tông nẹ chung ư bà sân bà có chư thương ngôn nẹ nè bà sân bà có chư thương ngôn rước có nhóm châu tàu riêng châm mà giá tư cơ ta mà giá nẹ nè bà sân chỉ có slap anh cả đây đại dương chỗ đi thì cáp miền bọc ôn trừ thôn được gọi chẳng tất là dương ai đã lại khăn đã sẽ là bay trên đường ngừ được trên đường mưa tàu dưới ra tàu ta mà nhặt trên tàu hai đập pin nút cứ dương ai trên tàu bán là bản thân cả đây họ chữ đá với tàu từ mưa dương ai tàu từ mưa bàn dưới ra màu ấy bàn nhé ai tàu dưới ra ấy bàn nâng hai bản thân chị miền lại khăn chẳng tế cứ ở bàn thì cho bản thân chị đã lại khăn tại nhóm ethica ví dụ tập pin ngày là màu bay nhóm
ធ្វើការដាក់លក្ខខណ្ឌដើម្បីចេញទៅរកស៊ីឬក៏លក់ដូរឬក៏ធ្វើការងាររបស់ខ្ញុំបានអីអត់បានទេដោយសារអាហ្នឹងគេហៅមិនមែនមកសូតឆាតអីទេគេហៅមកសូតឌុនយ៉ាវីមកសតឌុនយ៉ាហើយមកសតឆារ៉ានេះគឺដូចជាហាក់មូស្លីមដែលទៅសិរះអ្នកជំងឺតាមចនាសារៀបចំដូចចាំបាច់ណាអាហ្នឹងមកសូតឆាតអីយ៉ាចឹងនេះគឺជាការអ៊ីតិកាបរបស់នប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំហើយមសឡាមួយដែលយើងត្រូវដឹងផងដែរថាអ៊ីដាខារជលមូតាគីហ៍មីនលមស្ជីដវកតអាវកតអាអ៊ីតិកាបហ៊ីហ្វៃនូហ៍ឡាយាសាំវយកូនកតកតអាសុនណាបើសិនជាយើងចេញពីមស្ជីដបើយើងចេញពីមស្ជីដអ្នកដែលអ៊ីតិកាចេញពីមស្ជីដអានឹងដាច់អ៊ីតិការបស់គាត់ហើយតែគាត់អត់មានទូសាទេបើគេថាយើងទៅអ៊ីតិកាពីងាយដល់យប់លឹមឡើងថ្ងៃចេញមកស្ញាត់ដាច់អ៊ីតិកាហ្នឹងតែគាត់ថាទូសាទេអត់ទូសាទេដូចតែគាត់ផ្ដាច់នៅអាម៉ាលសុនណាអ៊ីតិកាហ្នឹងសុនណាទេអត់ទូសាទេលើកលែងតែអ៊ីតិកាណាហ្សរនេះអ៊ីតិកា3ថ្ងៃ3យប់ចាំបាច់នៅមកស្ញាត់មិនអាចចេញក្រៅបានមួយជំហានជាដាច់ខាតបើគ្មានការចាំបាច់ដូចយើងបានលើកឡើងហ្នឹងនៅរហូតដល់3ថ្ងៃ3យប់ពុំនោះទេបើសិនជាចេញគឺដាច់ហើយខូចយើងទៅតែអេតិការរាប់សារជាថ្មីនេះអាហ្នឹងកណ្ដីបើយប់ចឹងបានថាបើណាត់ដាត់អីណាត់ដាត់មិនដាត់អេតិកាបើសិនជាណាត់ដាត់អេតិកាហើយអេតិកាគឺធម្មតាសាមញ្ញៗដូចយើងសម័យបច្ចុប្បន្ននេះគឺអត់សារទេដូចដល់យើងនេះណាយើងពិចារណាណាតែបើថានៅមកចិត្តរហូតចង់ព្រឹកទាំងថ្ងៃទាំងយប់យើងរູ້មិនអាចចេញក្រៅបានសូម្បីល្ងាចដល់ចេញមកអឺតមើលអីហ្នឹងក៏អត់បានដែរត្រូវនៅទៅក្នុងមកចិត្តតែប៉ុណ្ណោះអាហ្នឹងហៅថាអេតិកាដល់សម្បូរណាណាឥតិកោដ៏សម្បូរណាឥតិកោដ៏ត្រឹមត្រូវអញ្ចឹងយើងអាចអើទៅចេញក្រៅអួយទេអាចអើចេញបានទេឥតិកោដ៏ត្រឹមត្រូវអាចអើក្បាលចេញមកបានទេដូចនប៊ីសល្លោះអាឡៃហ៊ីវ៉ាសល្លាំអញ្ចឹងតែចេញមកអង្គុយក្រៅមកស្ជិតកាមេរ៉ាអង្គុយចុចទូរស័ព្ទអីហ្នឹងគឺអត់បានទេងាកឡើងហេតោសម្រាប់ថាធ្វើអ៊ីបាដាតដូចជារៀងដូចជាក្តៅស្អុះតិចងាកឡើងចង់ចេញយកខ្យល់អាកាសតិចដល់ហាត់ប្រានលាស់ដៃលាស់ជើងនៅមុខមកស្ជិតពី3ជំហានចូលទៅវិញហ្នឹងអត់បានទេចេញមកអញ្ចឹងគឺខូចអេតិកាបើសិនជាអេតិកាណាត់គឺខូចតែបើសុនណាត់គឺបញ្ហាទីគឺដាច់ចូលទៅវិញនិតសាជាថ្មីអញ្ចឹងអេតិកានេះគឺតាមដែលយើងយល់អំពីសុនណាណាប៊ីសុលឡោះអាឡៃហ៊ីវ៉ាសឡាំគឺការនៅលូស៊ូមិនមកស្ជិតនៅតែបើស្ជិតហ្នឹងអត់ចេញពីមកស្ជិតមួយជំហានសោះឡើយលើកលែងតែចេញទៅបាត់ដៃបាត់ជើងចេញទៅបន្ទោបងចេញទៅមុខទឹកយុណូបចេញទៅយកទឹកវូដូចេញទៅយកអាហារមហូបកណីដែលអត់មានអ្នកណាយកអាហារមកឲ្យប៉ុណ្ណឹងទេឃើញទេសូមបាទទៅសួរសតូនអ្នកជំងឺឬក៏មានអ្នកស្លាប់តាមទៅក្របួនហ្នឹងនឹងហែមួយយ៉ាត់ហ្នឹងក៏ត្រូវមានដាក់លក្ខខណ្ឌដែរបើអត់ទេគឺចេញអត់បានដដែលចេញទៅខូចអេតិកានឹងកណីអេតិកាសុនណាត់គឺអត់បញ្ហាទេណាយ៉ាអញ្ចឹងទេនេះគឺជាការអេតិកាដ៏ត្រឹមត្រូវអញ្ចឹងសម្រាប់អ្នកដែលចូលអេតិកាក្នុងមស្ជីដត្រូវតែយល់ពីបញ្ហានេះហើយព្យាយាមនៅមកស្ជិតកុំចេញអសោះកាលណាបើយើងចេញគឺដាច់អ៊ីតិកាហើយយើងចូលនិយាយសាថ្មីអញ្ចឹងណាប៉ុន្តែទោះបីយ៉ាងណាក៏ដោយអ៊ីតិកាបានតិចតួចក៏ដោយពេលវេលាតិចតួចក៏ដោយនៅមកស្ជិតវាល្អប្រសើរបំផុតដោយសារតែយើងមានពេលច្រើនសូត្រកូរអានយើងមានពេលច្រើនសូត្រហ្ស៊ីគីតយើងមានពេលច្រើនសម្បាយ៉ាងគៀវម្លៃឬក៏តាហយុទ្ធអីជាដើមមានពេលច្រើនខកយើងនៅផ្ទះដេកបាត់អញ្ចឹងណាយ៉ាចឹងដរាបណាឲ្យរបានឱកាសយើងអ៊ីតិកាទោះបីជាតិចតួចក៏ជាការល្អដែរណាធម្មតាគឺធ្វើបានប្រមាណប៉ាឡាប៉ុណ្្នឹងទៅហើយជាពិសេសគឺយប់ដៃលទ្ធកតតដែលយើងបងប្អូននេះសង្ឃឹមថាធ្វើបានអាម៉ាលអ៊ីបរ៉ាត់ច្រើននៅពេលដែលយើងមានវត្តមាននៅក្នុងមស្ជីដណាចឹងថ្ងៃនេះសូមមកចាប់ហាឌីសប៉ុណ្ណេះហើយសង្ឃឹមថាយើងជួបគ្នាទៀតនៅថ្ងៃស្អែកអ៊ីនសាអល់ឡោះសូមទូអាពីអល់ឡោះសុបហានតាឡាឲ្យយើងទទួលបាននៅបរិក័តខារ៉មឡោះឆ្នាំនេះដូចថាយប់នេះថ្ងៃនេះថ្ងៃទី21អញ្ចឹងអាចនៅសល់8ថ្ងៃឬក៏9ថ្ងៃទៀតតែប៉ុណ្ណោះគឺរ៉មឡោះនឹងលាចាកយើងទៅហើយចន្ទេបងប្អូនអ៊ីស្លាមជាទីគោរពយើងខិតខំប្រឹងឡើងណាតស៊ូឡើងយើងក្នុងមួយឆ្នាំយើងត្រូវការលះបង់ពលីប្រមាណយប់នឹងទៀតតែប៉ុណ្ណោះដើម្បីបានបដិលັດយប់ឡៃឡៃឡទុលកតតអញ្ចឹងសង្ឃឹមថាយើងទទួលបានទាំងអស់គ្នាអ៊ីនសាអល់ឡោះ Ya, wabillahi taufiq wal hidayah.
والسلام عليكم ورحمة الله وبركاته.